ថ្មីបងប្អូនមកកានបងប្អូននិយមតាមដានវីដេអូនៅក្នុង channel ខាតិចណូឡូជីសម្រាប់នៅក្នុង channel ខាតិចណូឡូជីថ្ងៃនេះនឹងមានព័ត៌មានមួយគឺតាក់ទងនឹងរថយន្តរ៉ូរ៉យ Silver Ghost Collection ថ្មីត្រូវបានគេដាក់ឈ្មោះឲ្យថារថយន្តល្អផុតនៅក្នុងលោកបាទចឹងមិនធម្មតាទេគឺរថយន្តរ៉ូរ៉យហ្នឹងគឺដឹងយកលោកអ្នកប្រកាសជាដឹងហើយគឺរ៉ូរ៉យគឺជារថយន្តមួយលំដាប់បាទដែលមានតម្លៃថ្លៃខ្ពស់កពុកហើយក៏ជាលំដាប់រថយន្ត VIP ដែលមានកពុកដើមចេញពីបាទចេញដូចជាចក្រភពអង់គ្លេសបាទគេឥឡូវនេះគឺសូមបងប្អូនមកសន្តាប់ជាមួយនឹងព័ត៌មាននេះហេតុអីបានគេដាក់ចំណងជើងយ៉ាងដូចនេះបាទឥឡូវយើងមើលនេះគឺជាប្រភេទរូបភាពរថយន្ត Rolls-Royce Silver Ghost Collection បាទនៅដើមសតវត្សបាទមុនរថយន្តស្ពណ៌រ៉ូរ៉យ Silver Ghost ត្រូវបានគេដាក់ឈ្មោះជាថារថយន្តល្អបំផុតនៅក្នុងពិភពលោកឥឡូវនេះ Ghost ទំនើបបាទមកពីយីហោ Goodwood តាមរយៈការផលិតជាលក្ខណៈពិសេសថ្មីហើយវាត្រូវបានគេដាក់ឈ្មោះថារ៉ូរ៉យ Silver Ghost Collection វាត្រូវបានគេដាក់បង្ហាញដោយក្រុមហ៊ុនផលិតរថយន្តរបស់ចក្រភពអង់គ្លេសហើយតាមការរំពឹងទុកវាត្រូវបានផ្ដល់ជូននៅក្នុងដំណើរការផលិតមានកំណត់អញ្ចឹងអានេះមិនមែនជាតែផលិតទេគឺលោកត្រាតែមានការបញ្ជាកំងបាក់កំងតិញទើបបានផលិតបាទគឺតម្លៃគឺរាប់ថ្លៃមែនតើបាទគឺសម្រាប់រថយន្តជាប្រភេទរថយន្តផលិតដែលអ្នកលំដាប់មហាសេដ្ឋីជីសបាទមានគំរូតែ35គ្រឿងប៉ុណ្ណោះដែលនឹងឃើញពន្លឺថ្ងៃហើយដែលពួកវាទាំងអស់ត្រូវបានធ្វើបច្ចុប្បន្នភាពដើម្បីបញ្ជាក់ពីការពិតដែលថាពួកវាពិតជាពិសេសរថយន្តទាំងនេះបានរួមបញ្ចូលជាមួយនឹងពណ៌ប្រាក់បាទ Cassiopeia Silver បាទ Cassiopeia Silver និងពណ៌ខ្មៅ Black Grill ជាមួយនឹងសញ្ញាសម្គាល់បាទ AX បាទ201ធ្វើពីទង់ដែងដែលជាបន្ទះចុះបញ្ជីរបស់ Silver Ghost ហើយទោះជាយ៉ាងណាក៏ដោយក្រុមហ៊ុន Rolls-Royce មិនទាន់បានប្រកាសអំពីតម្លៃលម្អិតរបស់វានៅឡើយទេអញ្ចឹងរថយន្តប្រភេទនេះគឺអត់ទាន់ប្រកាសតម្លៃទេណាបាទឥឡូវយើងមើលរូបភាពទាំងអស់គ្នាណានេះយកប្រភេទរថយន្តហ្នឹងបាទប្រភេទរថយន្ត Rolls-Royce ហ្នឹងគឺស្អាតមែនទែនគឺប៉ណិតបាទនេះគឺ logo វា logo ពីមុខនេះ logo វាអានេះបាទនេះគឺមាននីលកាទេបាទស្អាតបាទនេះ logo Rolls-Royceបាទ Silver Ghost Sin 1907អានេះគឺទំហំយ៉ាន់កង់បាទនេះកង់តាក់ទីទេខ្ញុំមិនដឹងទេ logo បាទនេះយ៉ាន់កង់ដែរបាទអញ្ចឹងបើមិនជាបងប្អូនចង់ដឹងអំពីព័ត៌មានច្បាស់បងប្អូនអាចចូលទៅបាទចូលទៅកាន YouTube បងប្អូនគាត់នៅវាយនេះ Rolls-Royce Silver Ghost Collection ហ្នឹងបងប្អូននឹងទទួលបានព័ត៌មានថ្មីហើយបងប្អូននឹងអាចទស្សនាវីដេអូលម្អិតតាក់ទងទៅនឹង Rolls-Royce Silver Ghost នេះតើវាមានរូបរាងបែបណាផ្ទៃខាងក្រៅផ្ទៃខាងក្នុងហើយនឹងមានលក្ខណៈពិសេសអ្វីបន្ថែមទៀតបងប្អូនអាចចូលទៅកាន់ YouTube ហើយបងប្អូនមើលក្នុងវីដេអូបានហើយចំណុចនេះខ្ញុំបាទនឹងមិនមានវីដេអូចែកជូនបងប្អូនទេណាបាទអត់មានទេពីព្រោះអីគឺអត់បានសំបីតាឬឈ្មោះតារ៉ូរ៉យរ៉ូរ៉យឃើញតែរូបទេតែធាតុពិតចូលបើកចូលអីអត់បានមើលទេបាទតែបើសិនជាតូយតាគឺបានដឹងតាក់ទងលេខ C5 លេខ7លំដាប់ VIP ទំនើបទំនើបអីគឺបានដឹងបាទហើយបើសិនជាតាក់ទងនឹងវីដេអូចែកទេសជួសជុលអីក៏អត់ដឹងដែរបាទពីព្រោះខ្ញុំមិនមែនឯកទេសខាងហ្នឹងទេបាទអូខេអញ្ចឹងខ្ញុំបញ្ចប់ព័ត៌មានតាក់ទងនឹង Rolls-Royce Silver Ghost Collection ថ្មីត្រូវបានគេដាក់ឈ្មោះឲ្យថារថយន្តល្អបំផុតក្នុងពិភពលោកគឺមានប្រភពដើមមកចាក់ពពងលេអញ្ចឹងសូមបញ្ចប់ព័ត៌មានហ្នឹង